សុខស្ដីបងប្អូននិងប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ JBL Showroom ផ្សារទំនើប City Mall ថ្ងៃនេះខ្ញុំមានដំណឹងល្អសម្រាប់បងប្អូនដែលទន្ទឹងរង់ចាំការបញ្ចុះតម្លៃពិសេសពី JBL នៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31 តុលាខាងមុខ JBL នឹងមានការបញ្ចុះតម្លៃពិសេសទៅលើកូនបាសដែលខ្ញុំកំពុងបង្ហាញបងប្អូននៅខាងមុខនេះ JBL Boombox ចុះពីតម្លៃ$389មកនៅសល់ត្រឹមតែ$360ប៉ុណ្ណោះគឺពិតជាតម្លៃពិសេសមែនតើរីឯ JBL Xtreme ខាងមុខនេះវិញបញ្ចុះតម្លៃពី$209មកនៅសល់ត្រឹមតែ$199បន្ថែមលើសពីនេះទៅទៀតសម្រាប់បងប្អូនដែលចង់បាន microphone សម្រាប់យកទៅច្រៀងជាមួយ JBL Boombox នៅក្នុងកម្មវិធីផ្សេងៗដូចជាកម្មវិធីជួបជុំគ្រួសារជប់លៀងឬក៏ដំណើរកម្សាន្តផ្សេងៗបងប្អូនគ្រាន់តែបន្ថែម$15ទៀតបងប្អូននឹងទទួលបាន microphone ដែលមានតម្លៃ$30មួយផងដែរដោយឡែកសម្រាប់ JBL Xtreme នៅខាងមុខនេះវិញបងប្អូនគ្រាន់តែបន្ថែម$10បងប្អូននឹងទទួលបានកាបូបស្ពាយរបស់ JBL ដ៏ស្រស់ស្អាតមួយនៅចាំដំណើរទៀតសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់ទិញកូនបាសទាំងពីរនេះបងប្អូនអាចទំនាក់ទំនងមកកាន់យើងខ្ញុំតាមរយៈលេខទូរស័ព្ទ070-899-788ឬក៏បងប្អូនអាចមកកាន់សាខា JBL Showroom របស់យើងខ្ញុំផ្ទាល់នៅក្នុងផ្សារទំនើប City Mall ជាន់ផ្ទាល់ដីសម្រាប់បងប្អូនដែលមិនអាចមកទិញផ្ទាល់ឬក៏បងប្អូននៅឆ្ងាយតាមខេត្តយើងខ្ញុំមានសេវាកម្មដឹកជញ្ជូននិងផ្ញើជូនទូទាំងប្រទេសសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូមួយនេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ